បាទជំរាបសួរលោកគ្រូឧទ្ទេសនិងជំរាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំសូមធ្វើការសង្ខេបឆ្លុះបញ្ចាំងតើទៅនឹងមេរៀនសប្តាហ៍ទី6គឺនិយាយអំពី Bloom Taxonomy ការរៀបចំនិងបង្កើតតេស្តនៅក្នុងមេរៀននេះដែរគឺគេចែកមាតិកាជា6គឺគោលការណ៍ការបង្កើតសំណួរតាមទ្រឹស្ដី Bloom ប្រភេទសំណួរតាមកម្រិត Bloom ការអនុវត្តការបង្កើតសំណួរតាមកម្រិត Bloom គុណសម្បត្តិនិងគុណវិបត្តិនៃសំណួរទម្រង់បត់គុណសម្បត្តិនិងគុណវិបត្តិនៃការបង្កើតសំណួរទម្រង់បើកការរៀបចំនិងបង្កើតតេស្តស្តង់ដារបាទអញ្ចឹងខ្ញុំសូមនិយាយអំពីចំណុចទី1គឺគោលការណ៍ការបង្កើតសំណួរតាមទ្រឹស្ដី Bloom អញ្ចឹងគេប្រើ Bloom Taxonomy គឺដើម្បីរៀបចំកម្មវិធីសិក្សាដើម្បីសរសេរនិងកំណត់វត្ថុបំណងនៃមេរៀនដើម្បីរកឲ្យឃើញនៅបំណិនដោយរៀនពីស្រួលទៅពិបាកដើម្បីបន្សំវត្ថុបំណងទៅនឹងវិធីសាស្ត្រនិងស្តង់ដារវិតម្លៃឲ្យមានប្រសិទ្ធភាពដើម្បីដាក់បញ្ចូលចំណេះដឹងដែលសិស្សត្រូវរៀននិងដំណើរការនៃការគិតឲ្យបានត្រឹមត្រូវដើម្បីសម្រួលការសួរសំណួរបាទអញ្ចឹងគោលការណ៍នៃការបង្កើតសំណួរតាមកម្រិត Bloom ហ្នឹងគឺត្រូវចែកចេញជា6កម្រិតទី1គឺកម្រិតចងចាំ2កម្រិតយល់3កម្រិតអនុវត្ត4កម្រិតវិភាគ5កម្រិតវាតម្លៃ6កម្រិតបង្កើតថ្មីបាទអញ្ចឹងនៅពេលដែលយើងបង្កើតសំណួរយើងឈរទៅលើកម្រិតនៃ Bloom ទាំង6ហ្នឹងបាទអញ្ចឹងកម្រិតសំណួរចងចាំមានតែរំលឹកឡើងវិញនៅចំណេះដឹងដែលបានរៀនពីលំនឹករយៈពេលវែងស្គាល់ឡើងវិញដើម្បីបង្កើតឡើងវិញមាននៅពេលដែលយើងបង្រៀនហើយស្អែកឡើងគឺយើងសួររំលឹកឡើងវិញភាគច្រើនលោកគ្រូអ្នកគ្រូគឺគាត់តែងតែអនុវត្តវានៅជំហានទី2ការយល់ដឹងបង្កើតឡើងវិញនៅព័ត៌មានដែលគ្រូបានបង្រៀនរួមមានសំណួរផ្ទាល់មាត់សរសេរបកស្រាយពន្យល់ graphic ធ្វើចំណែកថ្នាក់សង្ខេបប្រៀបធៀបលោកឧទាហរណ៍សំណួរកម្រិតអនុវត្តឬប្រតិបត្តិតាមទ្រឹស្ដីដែលបានសរសេរការអនុវត្តបញ្ជាក់ថាទ្រឹស្ដីហ្នឹងខុសឬក៏ត្រូវសំណួរកម្រិតវិភាគបំបែកព័ត៌មានទៅជាផ្នែកតូចៗហើយកំណត់ថាតើនរណាមួយមានទំនាក់ទំនងជាមួយនឹងគ្នាបាទឧទាហរណ៍ការញែកភាពខុសគ្នាការគ្រប់គ្រងឬក៏ការកំណត់លក្ខណៈនៃវត្ថុអីមួយបាទសំណួរកម្រិតវិតម្លៃធ្វើការវិនិច្ឆ័យដោយផ្អែកលើលក្ខណៈនៃវិនិច្ឆ័យនិងស្តង់ដារឧទាហរណ៍ការត្រួតពិនិត្យការរិះគន់មានន័យយើងអាចវិតម្លៃតើតើអំពីការយើងពិនិត្យឃើញហើយយើងថាតើកិច្ចការដែលយើងធ្វើហ្នឹងតើវាត្រឹមត្រូវដែរឬទេអ្វីដែលយើងបានធ្វើហ្នឹងវាមានចំណុចណាដែលត្រូវកែប្រែដែរឬទេបាទសំណួរកម្រិតបង្កើតថ្មីផ្សំធៀបផ្សេងបញ្ចូលគ្នាដើម្បីបង្កើតជាសម្ព័ន្ធភាពឬមុខងារទាំងមូលឬផ្ដុំធាតុផ្សេងឡើងវិញទៅតាមលំនាំថ្មីចំណុចទី2គឺគេនិយាយអំពីប្រភេទនៃសំណួរតាមកម្រិត Bloom បាទមានទម្រង់សំណួរបិទនិងសំណួរបើកតើតើនឹងសំណួរបិទគឺជាសំណួរទាំងឡាយណាដែលមានចម្លើយរបស់វានោះត្រូវបានកំណត់ផ្ដល់ឲ្យជាស្រេចដើម្បីឲ្យអ្នកឆ្លើយនឹងធ្វើការជ្រើសរើសដូចជាការផ្គូផ្គងបំពេញឬក៏ភ្ជាប់ចម្លើយទាំងនោះបាទឧទាហរណ៍ហើយតើតើនឹងសំណួរបិទមានដូចជាសំណួរភុជ្រើសរើសសំណួរខុសត្រូវសំណួរផ្គូផ្គងសំណួរបំពេញចន្លោះជាដើមទម្រង់សំណួរបើកគឺជា
សំណួរដែលតម្រូវឲ្យអ្នកឆ្លើយសំណួរផ្ដល់ចម្លើយទាំងស្រុងមិនថាតាមរយៈការនិយាយឬក៏ការសរសេរផ្សេងឡើយមានន័យថាសំណួរទំនងបើកហ្នឹងមានន័យថាយើងសួរឲ្យគាត់សរសេរឬក៏និយាយក៏បានបាទ3ការអនុវត្តការបង្កើតសំណួរតាមកម្រិតព្រលូមអញ្ចឹងការអនុវត្តការបង្កើតសំណួរតាមកម្រិតព្រលូមហ្នឹងគឺគេមានកិរិយាសព្ទសម្រាប់សម្គាល់នៃកម្រិតព្រលូមមួយខ្ញុំនឹងបង្ហាញតកតទៅនឹងកិរិយាសព្ទកម្រិតព្រលូមមួយអញ្ចឹងនៅក្នុងកម្រិតចងចាំកិរិយាសព្ទសម្គាល់មានមើលស្គាល់កត់ត្រាសូត្រទន្ទិញរំលឹកប្រាប់អានឡើងវិញចង្អុលរាប់ពណ៌នាផ្គូផ្គងហៅឈ្មោះបាទនេះគឺជាកិរិយាសព្ទតកតទៅនឹងកម្រិតចងចាំកម្រិតយល់មានដូចជាសួរបកស្រាយបង្ហាញពន្យល់ពិភាក្សានៅកម្រិតអនុវត្តកិរិយាសព្ទមានស្រាយកណនីជ្រើសរើសពិសោធន៍ប៉ាន់ស្មានកំណត់សម្រួលពន្លាតបង្ហាញអនុវត្តសង្ឃរកប្រើប្រាស់បញ្ជាក់ប្រៀបធៀបវិភាគប្រៀបធៀបបែងចែកវិភាគលម្អិតចំណាត់ថ្នាក់រៀបរាប់ញែកឲ្យឃើញច្បាស់កម្រិតវាតម្លៃផ្ដល់យោបល់សម្រាប់ចិត្តរិះគន់ដាក់បន្ទុកសង្ខេបថ្លឹងថ្លែងទាញសេចក្តីសន្និដ្ឋានកម្រិតបង្កើតថ្មីរចនាផលិតរៀបគម្រោងរៀបរៀងបង្កើតផ្សំបញ្ចូលគ្នាច្នៃប្រឌិតទាញរូបមន្តទាញវិបាកបាទនេះគឺជាកិរិយាសព្ទតកតទៅនឹងកម្រិតសំណួរតាមព្រលូមបាទគេចែកចេញជាកិរិយាសព្ទតាមកម្រិតមួយចឹងខ្ញុំសូមលើកឧទាហរណ៍តកតទៅនឹងកិរិយាសព្ទនឹងចំណុចមួយបាទតោះកម្រិតចងចាំឧទាហរណ៍ថាយើងយកកិរិយាសព្ទមើលមានន័យថាចូលមើលរូបភាពលើក្តារខៀនតើជារូបអ្វីបាទអញ្ចឹងកូនសិស្សគាត់ប្រើកម្រិតចងចាំមកឆ្លើយបាទកម្រិតយល់ដឹងចូលបកស្រាយអំពីរូបភាពខាងលើនេះមានន័យយើងអាចបិទរូបភាពអីមួយហើយយើងឲ្យគាត់បកស្រាយបានអញ្ចឹងយើងអាចយកកិរិយាសព្ទទាំងអស់ហ្នឹងយកបង្កើតទៅជាសំណួរដើម្បីសួរទៅកាន់កូនសិស្សដើម្បីវាស់អំពីកម្រិតនៃព្រលូមទាំង6ហ្នឹងសំណួរទៅនឹងពហុជ្រើសរើសដែលមានលក្ខណៈស្តង់ដារផ្សំឡើងដោយផ្នែក2មាននៅក្នុងការបង្កើតសំណួរតាមកម្រិតព្រលូមហ្នឹងគេចែកជាសំណួរពហុជ្រើសរើសដែលផ្អែកទៅលើស្តង់ដារផ្សំឡើងដោយផ្នែក2សំខាន់មានន័យផ្នែកសំណួរនិងផ្នែកសំណុំចម្លើយបាទគេត្រូវសរសេរផ្នែកសំណួរជាប្រយោគពេញលេញនិងសំណុំចម្លើយត្រូវមានចម្លើយខុសមួយនិងត្រូវមានចម្លើយត្រូវមួយនិងខុស3បាទអានេះជាប្រភេទចម្លើយពហុជ្រើសរើសឬក៏យើងហៅថាសំណួរពហុជ្រើសរើសត្រូវមានចម្លើយត្រឹមត្រូវមួយនិងចម្លើយខុស3ដែលសំណួរដែលយើងសួរគឺជាសំណួរដែលពេញលេញដើម្បីឲ្យអ្នកឆ្លើយនឹងគាត់ជ្រើសរើស4គឺគេនិយាយអំពីគុណសម្បត្តិនិងគុណវិបត្តិនៃការបង្កើតសំណួរទម្រង់ប័ណ្ណបាទអញ្ចឹងវានៅក្នុងការបង្កើតសំណួរទម្រង់ប័ណ្ណវាមានទាំងគុណសម្បត្តិមានទាំងគុណវិបត្តិអញ្ចឹងខ្ញុំសូមនឹងធ្វើការបកស្រាយតកតទៅនឹងគុណសម្បត្តិនិងគុណវិបត្តិនៃការបង្កើតសំណួរទម្រង់ប័ណ្ណបាទអញ្ចឹងសំណួរទម្រង់ប័ណ្ណដែលជាសំណួរខុសត្រូវអញ្ចឹងគុណសម្បត្តិ
ងាយសរសេរងាយដាក់ពិន្ទុមានថាសំណួរខុសត្រូវគ្រាន់តែយើងសួរថា1 + 2 ស្មើប៉ុន្មានហើយយើងដាក់ចម្លើយឲ្យគាត់ចេះទៅអញ្ចឹងងាយស្រួលក្នុងការសរសេរងាយស្រួលក្នុងការដាក់ពិន្ទុប៉ុន្តែវាមានគុណវិបត្តិរបស់វាមានអត្រាទស្សន៍ទាយខ្ពស់រហូតដល់ 50% មានសំណួរដែលយើងបង្កើតហ្នឹងគឺមានតែ2តែមានត្រូវហើយនឹងខអញ្ចឹងកូនសិស្សអាចទស្សន៍ទាយមានកម្រិតនៃការទស្សន៍ទាយត្រូវហ្នឹងគឺ 50% គុណវិបត្តិមួយទៀតគឺมันអាចបង្កើតចម្រើសចម្លើយលើសពី2បានមានន័យចម្លើយត្រូវតែមានមួយត្រូវមានមួយខុសអាហ្នឹងតកតងទៅនឹងសំណួរខុសត្រូវសំណួរមួយទៀតគឺសំណួរផ្គូផ្គងសំណួរផ្គូផ្គងមានគុណសម្បត្តិខ្ញុំនិយាយតកតងទៅនឹងគុណសម្បត្តិមានប្រយោជន៍សម្រាប់ការធ្វើតេស្តអំពីទំនាក់ទំនងមានប្រយោជន៍សម្រាប់ការធ្វើតេស្តព័ត៌មានងាយបង្កើតក្នុងចំនួនច្រើនមានងាយស្រួលក្នុងការបង្កើតសំណួរហ្នឹងបានច្រើនតើតើទៅនឹងគុណវិបត្តិវិធីសាស្ត្របង្កើតសំណួរជាក្រុមបាទហើយនឹងសំណួរពហុជ្រើសរើសគុណសម្បត្តិកាត់បន្ថយអត្រាទស្សន៍ទាយគុណវិបត្តិការបង្កើតសំណួរជ្រើសរើសចំណាយពេលយូរបាទសំណួរបំពេញចម្លោះមានភាពជឿជាក់ខ្ពស់ណាតើតើទៅនឹងគុណសម្បត្តិគុណវិបត្តិពិបាកក្នុងការផ្ដល់ពិន្ទុអាចមានចម្លើយដែលត្រឹមត្រូវច្រើនបាទជាងខ្ញុំសូមបង្ហាញប៉ុណ្ណឹងចំណុចទី5គឺនិយាយអំពីគុណសម្បត្តិនិងគុណវិបត្តិនៃការបង្កើតសំណួរទម្រង់បិទអញ្ចឹងតើតើសំទោសក្នុងការបង្កើតសំណួរទម្រង់បើកអញ្ចឹងតើតើនឹងសំណួរទម្រង់បើកគឺជាប្រភេទសំណួរដែលត្រូវឲ្យសិស្សសរសេរចម្លើយដោយគំនិតផ្ទាល់ខ្លួនដើម្បីឆ្លើយនឹងបញ្ហាដែលបានចោទឡើងចម្លើយអាចខ្លីឬវែងអាស្រ័យលើទំហំនៃបញ្ហាមានន័យការសួរសំណួរទម្រង់បើកគឺយើងសួរដើម្បីឲ្យកូនសិស្សមានគំនិតក្នុងការឆ្លើយផ្ទាល់ខ្លួនដែលអាចឆ្លើយតកតងទៅនឹងបញ្ហាដែលយើងបានចោទសួរទៅកាន់គាត់នឹងដោយមិនមានជាចម្លើយឲ្យគាត់ជ្រើសរើសទេមានកម្រិតនៃបញ្ញារបស់គាត់ប៉ុន្មានគឺគាត់ឆ្លើយទៅតាមអ្វីដែលគាត់អាចឆ្លើយបានសំណួរអាចមានជាសំណួរទម្រង់ខ្លីនិងសំណួរទម្រង់វែងបាទជាងតើតើនឹងសំណួរទម្រង់ខ្លីគឺគេចែកចេញជា2ដូចគ្នាដែរគឺតកតងទៅនឹងគុណសម្បត្តិនិងគុណវិបត្តិគុណសម្បត្តិនៃសំណួរទម្រង់ក្តីសំទោសនៃសំណួរសរសេរទម្រង់ខ្លីគឺល្អសម្រាប់ការវាយតម្លៃលើចំណេះដឹងជាក់ស្ដែងគ្មានការទស្សន៍ទាយចម្លើយបាទតើតើនឹងមានសំណួរទម្រង់បាទហ្នឹងគឺគ្មានការទស្សន៍ទាយទេគឺស្អីអ្វីដែលគាត់បានយកងាយស្រួលក្នុងការបង្កើតសំណួរងាយស្រួលក្នុងការដាក់ពិន្ទុគុណវិបត្តិវិញគុណវិបត្តិតើនឹងសំណួរសរសេរគឺមិនសមស្របនឹងការវាស់វែងលើការសិក្សាបែបត្រិះរិះពិចារណាងាយនឹងឆ្លើយតាមវិធីមិនសមស្របមានចម្លើយខ្លះរបស់គាត់គឺគាត់អាចឆ្លើយទៅមិនសមស្របទៅនឹងសំណួរដែលយើងសួរសំណួរទម្រង់សំណួរសរសេរទម្រង់វែងគុណសម្បត្តិជាមធ្យោបាយមួយសម្រាប់វាតម្លៃបំណិនកម្រិតខ្ពស់វាសរសេរវែងគឺយើងចង់វាស់បំណិននៃកម្រិតយល់ដឹងរបស់គាត់ហ្នឹងគឺកម្រិតខ្ពស់ជាងសំណួរទម្រង់សំណួរសរសេរទម្រង់ខ្លីជំរុញការគិតបែបច្នៃប្រឌិតត្រិះរិះពិចារណាដូចជាការរៀននៅក្នុងថ្នាក់ការវាស់វែងការសិក្សាក្នុងវិស័យ
ហាក់ដតីគុណវិបត្តិការចម្លើយត្រូវចំណាយពេលយូរនិងមានតម្លៃខ្ពស់បាទពិបាកនឹងទទួលបានភាពជឿជាក់រវាងអ្នកកែនិងអ្នកកែផ្សេងទៀតបាទព្រោះអ្នកកែអាចនឹងតកតងទៅនឹងអ្នកកែដូចជាឧទាហរណ៍ការប្រឡងបាក់ឌុបហើយតកតងនឹងតែងសេចក្តីគឺប៉ះលោកគ្រូអ្នកគ្រូខ្លះគឺគាត់កែរឿងធូរគាត់មិនបានអានលំអិតតកតងទៅនឹងទម្រង់នៃការតែងសេចក្តីជាអញ្ចឹងនៅពេលដែលយើងដាក់បន្ទុកទៅធ្វើឲ្យវាមានភាពលអៀងនឹងគ្នារវាងអ្នកកែនិងអ្នកកែបាទចំណុចចុងក្រោយគឺគេនិយាយអំពីការអនុវត្តការរៀបចំនិងបង្កើតតេស្តស្តង់ដារអញ្ចឹងការអនុវត្តការរៀបចំការបង្កើតតេស្តស្តង់ដារហ្នឹងគឺមាន6ដំណាក់កាលគឺដំណាក់កាលទី1តារាងកំណត់គម្រោងលំអិតតេស្តអញ្ចឹងមុននឹងបង្កើតគឺយើងត្រូវធ្វើតារាងកំណត់គម្រោងលំអិតតេស្តទី2គឺការបង្កើតសំណួរតេស្តទី3ការអនុវត្តការធ្វើតេស្តក្នុងថ្នាក់រៀនទី4ការធ្វើអត្រាកំណែនិងកែសំណួរទម្រង់បើកទី5វិភាគលទ្ធផលតេស្តទី6កំណត់ចំណុចខ្លាំងនិងចំណុចខ្វះខាតបន្ទាប់មករៀបចំផែនការបង្រៀនដើម្បីឲ្យលទ្ធផលសិក្សារបស់សិស្សនឹងប្រសើរឡើងវិញនេះគឺជាដំណាក់កាលនៃការបង្កើតតេស្តស្តង់ដារមាន6ដំណាក់កាលការបង្កើតវិញ្ញាសាដែលបញ្ស៊ីជាមួយនឹងលទ្ធផលសិក្សានៃកម្មវិធីសិក្សាបាទមួយគឺគេធ្វើបំណែកចែកកម្មវិធីសិក្សាប្រចាំខែដែលបញ្ចូលលទ្ធផលសិស្សសិក្សានៅក្នុងកម្មវិធីសិក្សាលម្អិត2បង្កើតតារាងកំណត់គម្រោងលម្អិតដោយយោងទៅតាមបំណែកចែកកម្មវិធីប្រចាំខែ3បង្កើតសំណួរស្តង់ដារដែលផ្អែកលើតារាងកំណត់គម្រោងលម្អិតតេស្ត4ផ្ដុំសំណួរតេស្តទាំងអស់ទៅជាវិញ្ញាសាប្រឡងមាននៃការធ្វើតេស្តទូចៗហ្នឹងគឺគេផ្ដុំទៅរួមដើម្បីប្រឡងដូចជាការបញ្ចប់ឆមាសទី1បញ្ចប់ឆមាសទី2ឬបំណាច់ឆ្នាំបាទសូមអរគុណច្រើនសម្រាប់ការស្ដាប់នៅការឆ្លុះបញ្ចាំងចាំមិនមានខុសឆ្គងកន្លែងណាសូមលោកគ្រូអ្នកគ្រូខន្តីអភ័យ